ថាការនិយមនៅក្នុងរឿងព្រហ្មញ្ញក៏ទៅតាមសម័យកាលទៅសម័យកាលខ្លះក៏និយមពុទ្ធសាសនាអញ្ចឹងមកដូចជាសម័យឥឡូវអញ្ចឹងយើងយកពុទ្ធសាសនាជាសាសនារបស់រដ្ឋជាសាសនារបស់ជាតិប៉ុន្តែក៏មិនមែនបែរថាខ្មែរយើងនឹងបានប្រវត្តិចោលនៅព្រហ្មញ្ញសាសនាដែរហើយនៅសាសនាផ្សេងៗទៀតយើងតែមានលក្ខណៈច្បល់ចូលគ្នានឹងមករហូតតាំងពីបុរាណកាលនោះដល់ឥឡូវនៅក្នុងកម្មវិធីដាក់បិណ្ឌនេះយើងទាញយកនៅពុទ្ធសាសនាចូលផងហើយក៏មានព្រហ្មញ្ញដែរញោមអឺអាត្មាជាអ្នកមកពីខាងព្រៃវែងក៏មិនដឹងថាតំបន់បន្ទាយមានជ័យនោះគឺមានបោះបាយបិណ្ឌដែរអត់ខាងព្រៃវែងគឺមានបោះបាយបិណ្ឌខ្លះមិនបោះខ្លះអ្នកខ្លះគាត់យល់ថាបោះបាយបិណ្ឌនោះវាមិនបានដល់ប្រែស្អីទេមិនមានប្រែណាមឬបាយស្អីទេវាអត់មានទេវាឃើញតែសម្អោចរោមហើយនឹងលោកបោះចេញព្រឹកឡើងអ្នកខ្លះមើលឃើញថាអញ្ចឹងក៏មិនបោះបាយបិណ្ឌទៅហើយអ្នកខ្លះគាត់នៅជឿថាដូនតារបស់គាត់នឹងកើតជាប្រែទេអាចមករើសដុំបាយអញ្ចឹងណាដូច្នេះក៏មានធ្វើខ្លះមិនធ្វើខ្លះប៉ុន្តែជម្រាបញោមទីនេះក្នុងបងប្អូនដែលចូលរួមស្ដាប់នោះឲ្យបានដឹងថារឿងបោះបាយបិណ្ឌនេះដូនតាយើងធ្វើតាំងពីដើមទីមកដោយសារជាទស្សនៈរបស់គាត់តាមសាសនាព្រហ្មញ្ញហ្នឹងគេយល់ឃើញថាមានមនុស្សមួយចំនួនការរស់នៅជាមនុស្សវាស្ូវមានញាតមានផៅគេទេហើយដល់ពេលស្លាប់ទៅនោះក៏លក្ខណៈថាកណ្ដោយកណ្ដែងអត់មានទីពឹងទៅកើតជាអមនុស្សទៅកើតជាខ្មោចទៅកើតជាព្រាយទៅកើតជាប្រែទៅកើតជាស្អីមិនដឹងទេហើយអ្នកទាំងអស់ហ្នឹងរស់នៅជាមួយនឹងកតិចបាយកតិចទឹកកតិចស័កសពចំណីចំណុកដែលគេក្បត់ចោលដូនតាយើងពីដើមតាមព្រហ្មញ្ញសាសនាគេយល់អញ្ចឹងគេយល់ថាញាតិរបស់យើងពេលរស់នៅជាមរងប្រហែលបានធ្វើបន់ធ្វើល្អអីទេស្លាប់ទៅទៅកើតក្នុងកំណើតអភពបែបនោះដូច្នេះការបោះបាយការបដិបាយតាមទឹកការកោបាយចោលដើម្បីបដោតទៅឲ្យពួកគេនឹងធ្វើឲ្យពួកគេបានទទួលយកគេយល់ថាអញ្ចឹងណាដូនតាខ្ញុំស្ដាប់បាននេះត្រង់ឡៃហ្នឹងតែរឿងនោះមែនឬមិនមែន 100% យ៉ាងណាយើងមិនដឹងទេប៉ុន្តែដូនតាមានមូលហេតុនឹងដែលគាត់បោះបាយបិណ្ឌណាតែមកដល់ពេលឥឡូវមនុស្សខ្មែរយើងមួយចំនួនយល់ថាវាអត់ឃើញមានចង់ទេហើយពុទ្ធសាសនាក៏មិនបានបង្ហាញថាមានប្រែតណាមករឹសលំបាយដែរមានតែពួកអ្នកស្លាប់ទៅនឹងត្រេកអរតបុណ្យកុសលទេដែលយើងហៅថាប្រតតោបជាវិកប្រែតឬក៏ជាអមនុស្សទេប្រភេទទេវតាឬក៏មនុស្សផងគ្នានឹងអត់មានណាមួយមករឹសលំបាយទេហើយរឿងការយកចង្ហាន់មកដាក់ប្រគេនលោកតាមវគ្គតាមវិរិយតាមវេនតាមវិរៈរបស់ខ្លួននឹងវាកើតចេញពីការកាន់នៅភាសារបស់ភិក្ខុសាមណេរយើងបោកប្រមាញ់ចូលគ្នាផងទៅយើងបោកពុទ្ធសាសនាចូលគ្នាផងទៅបានមកជាកម្មវិធីដាក់បិណ្ឌប៉ុន្តែអ្វីដែលចង់បង្ហាញនឹងចង់បង្ហាញថាហេតុអីបានដូនតាយើងចូលចិត្តបង្កើតប្រពៃណីទលៀមទលាប់មកច្រើនតើប្រយោជន៍អីនៃការបង្កើតប្រពៃណីទលៀមទលាប់ញោមរៀនគិតមើលចោះដល់ញោមនៅក្នុងទីនេះញោមរៀនគិតហេតុផលមើលប្រសិនបើយើងរស់នៅណាញោមរស់នៅគ្មានទលៀមគ្មានទលាប់គ្មានប្រពៃណីគ្មានបែបផែនណាអពុយើងវាស្តៀងទាំងសត្វដែរទេខ្ញុំមើលសត្វដេរឆានទាំងឡាយវាអត់មានបព្វធម៌ទេគោក្របីឆ្កែឆ្មាតាមផ្ទះនោះអត់មានបព្វធម៌ទេអត់មានទនាមទម្លាប់អត់មានបែបផែនរៀបរយអត់មានស្អីដូចមនុស្សយើងចឹងទេហើយកាលដែលសត្វរស់នៅវាអត់មានអស់ហ្នឹងបានជាហេតុធ្វើឲ្យសត្វទាំងឡាយនោះវាអត់មានមនុស្សចេតនាអត់មានការរាប់អានអត់មានការសាមគ្គីអត់មានការយល់យោគអត់មានការអនុគ្រោះអត់មានការជួយជ្រោមគ្នាអត់មានការរួមរស់ណាដូនតារបស់យើងលោកយល់ថាប្រសិនបើពូជសាសន៍ខ្មែរយើងនឹងមិនមានសាសនាមិនមានប្រពៃណីមិនមានទលៀមទលាប់ទេវាអាចនឹងคล้ายទៅជាសត្វនៅក្នុងពុទ្ធសាសនាយើងក៏បាននិយាយដែរថាអ្នកកើតជាមនុស្សនៅពេលដែលប្រព្រឹត្តធម៌ជាសត្វក៏វាคล้ายជាសត្វចឹងដែរមិនចាំបាច់តោះតាកើតជាសត្វហើយសិនទេដូច្នេះហេតុនេះបានជាដូនតាយើងបង្កើតទលៀមទលាប់ឥឡូវអាត្មានិយាយបញ្យល់ស្ដាប់ទី1ព្រោះមិនចង់ឲ្យមនុស្សទាំងឡាយនឹងវាឃ្លាតគ្នាឡើងពេកញោមយោមបើគ្មានកម្មវិធីដាក់បិណ្ឌជាដើមទេកូនកូនរបស់ញោមបើទៅរកស៊ីស្រុកក្រៅវិញប្រហែលជាលែងមកស្រុកហើយតាមើលញោមមានទេញោមមានកូនចៅទៅរកស៊ីស្រុកឆ្ងាយហើយលែងមកជួបមុខម៉ែឪដែរមានទេមាន
បើសិនតែយើងចង់ឲ្យមកលេងហ្នឹងវាមិនមកទេតែបើមានកម្មវិធីបែបហ្នឹងមកទេមកប្រយោជន៍នៃប្របីនេះរបស់ខ្មែរយើងទលានរបស់ខ្មែរយើងនោះដូនតាលោកបកើតទីមួយលោកចង់ឲ្យខ្មែរហ្នឹងបានមើលមុខគ្នាហើយនោះក៏បានរួមរស់គ្នាបានម្ដងដែរខ្ញុំខ្ញុំសម័យនេះខ្ញុំរៀនសម័យថាបើយើងជាសមាជិកគ្រួសារយើងឃ្លាតគ្នាយូរទៅដាច់មនុស្សយេតនាទេឆ្ងាយពីគ្នាយូរទៅអាចដេញស្គាល់ណាអាត្មាកើតមកនៅពីក្មេងសួរម៉ែសួរឪថាបងប្អូននៅក្នុងភូមិមានប្រមាណនេះរាប់តាំងពីដើមភូមិដល់ចុងភូមិជាប់សាជាទាំងអស់ពោះមកពោះហេតុអីព្រោះមនុស្សពីដើមគាត់ចំណូលរាប់គ្នាដល់វិញវាកើតសាច់ញាតិច្រើនមកដល់ឥឡូវយ៉ាងម៉េចមនុស្សសម័យឥឡូវណាមនុស្សសម័យឥឡូវសាច់ញាតិរបស់គាត់នៅទៅលើផ្ទះទេចុះអ្នកក្បែរខាងសម័យអ្នកក្បែរខាងគេលែងនិយាយរកគ្នាមែនអត់ចាប់ដើមឆ្ងាយអាកតានឹងដែលធ្វើយើងសាហាវគេបែងបាក់ពងងាយអាសាហាវងាយឆ្លុះគ្នាពងងាយងាយនឹងខំគ្នាងាយនឹងបបាយបំបាក់ងាយនឹងប្រជែងងាយនឹងសាហាវដាក់គ្នាដូចស្អីវាបាត់នៅការរាប់អានហើយប្របីនេះបងដូនតាយើងលោកយល់ថាប្រសិនបើបង្កើតឡើងទៅហើយណាចេះហៅខ្មែរនោះក៏មើលមុខគ្នាដែរញោមឥឡូវបានមើលមុខគ្នាទេកូនចៅបានមើលមុខគ្នាទេពេលដាក់បិណ្ឌអញ្ចឹងខេតណាស្រុកណាអញ្ចឹងបានមកជួបគ្នាប្រយោជន៍នៃប្របីនេះទានាត្រឡប់បងដូនតាទី1លោកចង់ឲ្យមនុស្សនឹងបានរលឹកដល់គ្នាខ្ញុំយល់ទេតែចាប់បានទេហើយតែចេះមើលមុខគ្នាដែរបានមកជួបគ្នាបានម្ដងដែរនឹងទី1ដល់ពេលប្រយោជន៍ទី2លោកចង់ឲ្យខ្មែរយើងនឹងចេះយកឱកាសនឹងមកផ្ដល់ផលប្រយោជន៍ដល់គ្នាញោមមនុស្សហ្នឹងបើមិនចេះហុចប្រយោជន៍ឲ្យគ្នាទេវាសាហាវវាអត់មនុស្សចេតនាញោមរស់នៅជាមួយអ្នកចិត្តខាងបើសិនបើយើងរួមនៅតែហុចបាយហុចទឹកឲ្យគ្នាណាយូរទៅសង្កើយូរទៅស្អប់គ្នាហ្មងប៉ះណាញោមសម័យមើលបើញោមនៅក្នុងភូមិស្រុកណាអ្នកស្រុកភូមិនឹងចេះតែហុចបាយហុចទឹកដោយដូនតាយើងអញ្ចឹងនៅខាងទីមានចៃមានទេខ្ញុំអាកម្មទីដាក់បិណ្ឌឲ្យព្រឹកឡើងគេចៃបបោចៃបាយមានទេមានឬមិនមានបើមិនមានថាមិនមានតែហ្មងដូចថាព្រឹកឡើងវេនយើងអញ្ចឹងយើងយកបបោដាក់ចៃអ្នកភូមិអញ្ចឹងមានទេអូបន្ទីមានចៃប្រហែលជាមិនសូវនិយាយរកគ្នាទេតាមមើលតែខាងព្រៃវែងចៃតែខ្ញុំអាត្មាមកព្រៃវែងហើយក៏មានស័ក្តិសិទ្ធិណាព្រៃវែងគឺទឹកទលេងឡើងក៏មិនមែនជាឧបសគ្គដែរលុយទឹកត្រឹមជាកងចៃបបោគ្នាបដែតផ្ទះយកបបោទៅចៃអ្នកភូមិមកផ្ទះមកវែងពីវែងមកចានស្រាក់អញ្ចឹងចៃអញ្ចឹងហ្មងថ្ងៃចៃច្រឡោប្រឹកចៃបាយហើយយកទៅវត្តតាមកូនស្រាក់ទេមិនដឹងគេមន្ទីរមានចៃគេក្បត់ចោលឲ្យបែបហ្នឹងតាំងពីណាប្រហែលជាពីមុនមានតាមមើលតែឥឡូវហ្នឹងប្រហែលជាលែងចៃហ្នឹងហេតុបានលែងចៃញោមមកវិញយ៉ាងម៉េចទៅសេដ្ឋកិច្ចធ្លាក់ចុះហើយបានចៃបាយនេះលែងកើតតាមពិតញោមដូនតារបស់យើងគាត់មិនដឹងជាឲ្យមនុស្សហ្នឹងចេះឲ្យប្រយោជន៍គ្នាតាមណាពួកមនុស្សវាចេះតែរស់នៅរៀងខ្លួនជាពិសេសនៅក្នុងកាលៈទេសៈសម័យយើងនេះយើងទៅធ្វើការឆ្ងាយគ្នាយើងរៀនផ្សេងគ្នាយើងចៃភូមិចៃមឋាននេះទៅស្រុកឆ្ងាយឆ្ងាយចាំមិនងាយធ្វើប្រយោជន៍ដល់គ្នាទេដូច្នេះដូនតាគាត់បង្កើតប្របីនេះទៅលៀមទៅលោមមកហ្នឹងដូចជាដាក់បិណ្ឌជាដើមហ្នឹងចង់ផ្ដល់ឱកាសឲ្យញោមហ្នឹងបានធ្វើប្រយោជន៍ដល់គ្នាដូចក្នុងថ្ងៃហ្នឹងអញ្ចឹងការយកបាយទឹកមកប្រគេនដូចជាការផ្ដល់ប្រយោជន៍ដល់លោកហើយណាលោកក្នុងវត្តក៏គួរមានធម្មទេសនាឆ្លើយតបទៅវិញដែរហើយអ្នកមកចូលរួមកម្មវិធីទាំងអស់ហើយនោះក៏ចៃបាយចៃទឹកគ្នាដែរមែនទេញោមនៅក្នុងកម្មវិធីដាក់បិណ្ឌម្ដងកូនចៅទៅលេងស្រុកហើយនោះក៏ជូនលុយយាយតាជូនបាយទឹកដែរមែនអត់មានទេខ្ញុំមានជូនលុយបងប្អូនយាយតាពូមិញទេមកលេងស្រុកចឹងប្រសិនបើក៏មានកម្មវិធីបែបហ្នឹងប្រហែលជាមិនអាចធ្វើទេខ្មែរចេះរស់នៅផ្លិចគ្នាទៅរស់នៅផ្លិចគ្នាទៅយកមកពុជសាសយើងមិនមែនដូចពុជសាសអឺរ៉ុបណាទៅនៅស្រុកអឺរ៉ុបខ្ញុំយកបាត់ទ្វារចូលផ្ទះចឹងណាគេនៅផ្ទះណាឬផ្ទះនោះហើយគេមិនតែនិយាយរស់គ្នាទេអាត្មាធ្លាប់ទៅលេងមកខែនៅចុងមិនកើតឲ្យស្ងាត់ឲ្យឆឹងអ្នកភូមិគ្នាណាដែលចេះនិយាយរស់គ្នាប្រទេសនោះប្រហែលជាគេនិយាយរស់គ្នាទេតាមមើលដូចថាយើងនៅផ្ទះណាផ្ទះនំបងសុបីតែសមាជិកក្នុងគ្រួសារហ្នឹងចូលទៅបន្ទប់ហើយបិទទ្វារគឺដេកដែរហូបបាយហើយចូលបន្ទប់រៀងខ្លួនហ្នឹងហ្មងតើកូនមិននិយាយរកម៉ែផងហើយគេរស់បែបហ្នឹងអាខ្មែរយើងអត់ចង់ទេជួបគ្នាតាណានិយាយបាយប្រពោះមាត់ថ្នងពីដើមធ្វើស្រែធ្វើចំការហើយមិនក្រាលកទេលក្រាលខ្នើយខែភ្លើងនិយាយរកគ្នាមិនចឹងអញោម
យើងគិតថាជារឿងរឿងនោះបើយើងមើលមិនដល់យើងគិតថាដូនតាបង្កើតក្នុងតែអីព្រោះមិនចង់ឲ្យមនុស្សនោះឃ្លាតគ្នាពួកមនុស្សតែឃ្លាតនេះវាសាហាវណាស់ញោមមើលសម័យពលពតមានដាក់បណ្ឌិតសម័យខ្មែរក៏មានដាក់បណ្ឌិតដែរនៅពេលនោះមនុស្សសាហាវទេអត់មានអាវប៉ះធោះឲ្យគ្នាចឹងវាសាហាវទេសាហាវដូច្នេះដល់ពេលដែលយើងស្ដារប្រទេសមកវិញមិនចោលទេវប្បធម៌ត្រូវគាត់មកវិញដាក់បិណ្ឌក៏យកមកវិញចូលឆ្នាំក៏យកមកវិញព្រោះហេតុអីព្រោះប្រយោជន៍នៅក្នុងរឿងប្របីនេះហ្នឹងវាធ្វើឲ្យមនុស្សបានផ្សារភ្ជាប់គ្នាបានជួបគ្នានឹងផងបានឱកាសផ្ដល់ប្រយោជន៍ដល់គ្នានឹងផងនឹងទី2ណាគឺធ្វើឲ្យខ្មែរយើងមានឱកាសផ្ដល់ប្រយោជន៍ដល់គ្នាដូចញោមនៅចំណុះជើងវត្តវត្តខ្ចាស់អញ្ចឹងបើសិនបើគ្មានកម្មវិធីដាក់បិណ្ឌមិនចូលវត្តទេនៅជុំវិញវត្តនឹងយូរទៅសាហាវថាត្រូវខំវត្តនឹងទៀតបន្តទៅចូលវត្តចូលវាផ្សារជាប់គ្នាយ៉ាងទៅចង់ឆ្លោះក៏ឆ្លោះមិនលោកកើតដែរមែនអត់ចង់រងរោគយ៉ាងម៉េចបានធ្វើវិញថ្ងៃមុនដែរហើយបើលោកចង់ដាច់មនោចេតនាអ្នកស្រុកក៏មិនកើតព្រោះហេតុអីព្រោះថ្ងៃមុនមកវិញទី13ដែរមែនអត់ដូនតាយើងលោកយល់ឃើញតែអញ្ចឹងលោកមិននិយាយច្រើននេះលោកបកើតកម្មវិធីមនុស្សជួបគ្នាតែម្ដងព្រោះអាការឲ្យប្រយោជន៍ដល់គ្នាវាធ្វើឲ្យមនុស្សមិនសូវងាយឆ្លោះគ្នាណាញោមចង់ឆ្លោះគ្នាក៏ពិបាកដែរណាញោមជឿទេបើញោមនៅផ្ទះចិត្តគ្នាចេះតែឲ្យទៅឲ្យមកអញ្ចឹងណាឲ្យតាំងពីលុយខ្ចីច្រើនចង់ឆ្លោះមួយគេពិបាកទេដូចថាមានរឿងល្មមមកចង់ឆ្លោះអត់អត់ទេហើយបើរឿងនឹងធំអាចទៅជាតូចរឿងតូចអាចបលុតទៅតែមងផ្ទុយមកវិញខ្ញុំមនុស្សរស់នៅដែលគ្មានមនោចេតនាគ្មានការឲ្យប្រយោជន៍ដល់គ្នារឿងតូចទៅជារឿងធំបើថារឿងធំវិញផ្ទុះដូចភ្នំម្ដងសាហាវយ៉ាងតែមងយកលេសតិចតួចក្នុងការរឿងគ្នាដូច្នេះដូនតាយើងគាត់គិតវែងឆ្ងាយសាសនាមិនដឹងទេពេលនៅសាសយើងសុខអបិនីប៉ុន្តែនៅពេលណាដែលយើងក្រអបបីនេះទលៀមឡော့ច្រើនគឺទៅដូចជាធ្ងន់វិញមែនអត់ដូចជាធ្ងន់វិញអេខ្មែរប៉ុនគេក៏ច្រើនមែនអញប្រាក់ខែតិចប៉ុនច្រើនយ៉ាងហ្នឹងចាយវិញគ្រប់មែនទេគាត់គិតបែបហ្នឹងអត់នំអ្នកដែលគិតបែបហ្នឹងគេច្រើនកាត់ឋានសួរឲ្យតែគិតអញ្ចឹងដូច្នេះមិនត្រូវគិតអញ្ចឹងទេប្រយោជន៍នេះដូនតារបស់យើងលោកចង់ឲ្យមនុស្សខ្មែរហ្នឹងផ្ដល់ប្រយោជន៍ដល់គ្នាមិនឲ្យសាហាវខ្ញុំយល់ទេខ្ញុំមើលគោកបីឆ្កែឆ្មាក៏ដែរចេះហុចបាយហុចទឹកឲ្យគ្នាអត់អត់ទេមានតែបច្ចេកយើងជាខ្មែរហ្នឹងក៏ចង់ដែរខ្ញុំខ្ញុំសាររស់នៅគ្មានអាវៈបធម៌ផ្សារភ្ជាប់មើលនិយាយអំពីសាហាវខ្សោះមនោចេតនាយ៉ាងម៉ងងាយនឹងឆ្លោះងាយនឹងបំផែកម៉ែយើងបើចង់ឲ្យសាមគ្គីគ្នាប្រើពេល10ឆ្នាំតន់រួមរងបានផងតែបើចង់ឲ្យឆ្លោះគ្នាផ្លុំទៅជាគាត់តែមកងាយបែកអស់ព្រោះហេតុអីព្រោះយើងមិនសូវមានអាវៈបធម៌ផ្សារភ្ជាប់នឹងដែរអាកតាល្ងងនឹងផងអាកតាមានបេះដូងសូវជាប់គ្នានឹងផងងាយបែកណាស់ធ្នើផ្ទុយទៅវិញខ្ញុំមនុស្សដែលមានដែលមានការផ្សារជាប់គ្នាដោយទំនាប់ដោយប្របីនេះចេះតែរាប់អានគ្នាអញ្ចឹងងាយបែកបាក់ទេចង់បែកបាក់ទៅវាពិបាកចង់ឆ្លោះក៏វាវាកើតដែរវាមិនដាច់ចិត្តមែនទេញោមចង់ឆ្លោះមានតែចិត្តខាងវិញបើសឡោចែកអញទៅរហូតអញ្ចឹងចង់ជេរគាត់ក៏មិនកើតមែនអត់ញោមប៉ុន្តែផ្ទុយទៅវិញបើយើងរស់នៅដូចវិឡាដូចខុនដូអញ្ចឹងហីហីរៀងខ្លួនអញ្ចឹងណាមិនដែលហៅរកគ្នាបិទទ្វារក្រឹបក្រឹបអញ្ចឹងងាយនឹងជេរគ្នាណាហៅថាកើងស្នួរនឹងត្រូវឆ្លោះគ្នាបាញ់គ្នាទៀតតែប្រឹងទូតាទេដូចស្អីមិនសូវមានមនោចេតនាប៉ុន្តែយើងពួកអ្នករស់នៅជនបទមានវប្បធម៌បែបហ្នឹងមិនសូវឆ្លោះគ្នាកើតទេរឿងតូចតាចអាចបលុតទៅវិញខ្ញុំមកប្រយោជន៍នៃប្របីនេះទៅលៀមទលាប់របស់ខ្មែរយើងមួយទៀតលោកសំឡឹងដល់ការបរិញ្ញាដឹងគុណខ្ញុំកូនកូនរបស់ខ្ញុំនឹងបដោយវាដឹងគុណសុខសុខវាដឹងគុណណាដេកដេកលើក្រែនឹកឃើញម៉ែដឹងគុណមកងាយទេខ្ញុំដែរឃើញកូនកូនណាដេកលើក្រែសុខសុខអញនឹកគុណម៉ែថ្ងៃហ្នឹងដែរណាជាពិសេសបងប្អូនមានខ្លួនឯងជាតួយ៉ាងដែរលេងតួសុខសុខនឹកឃើញគុណម៉ែអញ្ចឹងដេកលូននឹកឃើញម៉ែនឹកគុណម៉ែអញ្ចឹងមានអត់ងាយទេមានដែរវាតិចមិនថាវាអត់សោះទេប៉ុន្តែវាតិចណាប៉ុន្តែដល់មានកម្មវិធីផ្សារភ្ជាប់ទាញហើយហើយនឹងឃើញដូនតាដែរដូនតាអញនេះកើតប្រែទៅកើរស់នៅយកទៅដីគេងាប់ទៅផែប្រែទៅតាមើដល់ពេលគិតអញ្ចឹងចេះនឹកឃើញដូនតាដែរមែនទេបងប្អូននៅក្រោយដល់ពេលមានកម្មវិធីដាក់បិណ្ឌចេះអសង្ស័យថាដូនតានេះកើតប្រែទៅមានអីសង្ស័យយ៉ាងហ្នឹងមានពួកគាត់រស់នៅនឹងឃើញទៅយករបស់គេរហូត
ចេះតែកឹបចេះតែកេងភូមិស្រុកមួយគ្នាណាដល់ពេលយ៉ាងឯងកូនចៅក្រោយចេះតែសង្ស័យទីកើតប្រែទៅរឿងវប្បធម៌ដូនតាជាពិសេសដាក់បណ្ឌនេះញោមដូនតាយើងលោកចង់ឲ្យខ្មែរយើងនឹងចេះនឹកឃើញដូនតាចេះនឹកឃើញបុព្វជនទោះបីរឿងប្រែនោះមែនឬមិនមែនហើយយើងឧទ្ទិសបានមែនឬមិនមែនគ្មាននរណាធានទេញោមរឿងទៅបន់នោះម្យ៉ាងមិនប្រកាសថាដូនតារបស់យើងស្លាប់ទៅកើតប្រែទេណាញោមឲ្យដូនតារបស់ញោមឲ្យទៅស្លាប់ទៅដល់កើតប្រែចឹងបានញោមចេះនឹកឃើញប្រែចឹងដូចថាមិនកើតទេវតាខ្លះទេអីកើតទេវតាកើតទេវលោកកើតមនុស្សកើតអីចឹងណាមិនក៏នឹកឃើញតែរឿងប្រែដូនតាយើងនោះនៅគាត់ធ្វើល្អដែរតើគាត់ចេះជួយគេគាត់កាន់សិលគាត់ចូលវត្តគាត់កើតទេវតាបាត់ហើយក៏មិនដឹងកើតមនុស្សក៏លោកកំមុំហើយក៏មិនដឹងប៉ុន្តែយើងឲ្យទៅដល់ដាក់បិណ្ឌនឹកឃើញមុនគេនឹកឃើញដល់ប្រែទេដូនតាហ្នឹងទៅប្រែទៅបងហេតុតែនឹកចឹងមកវាគាត់អក្រក់ពេកយ៉ាងម៉េចមកវាយើងនោះនៅឃើញគាត់ធ្វើថាអក្រក់ហើយយ៉ាងម៉េចអានេះមកវាទ្រលាប់យល់ខុសទេពុទ្ធសាសនាបង្រៀនឲ្យទៅបងកសោដល់ពេទ្យជនពាក្យថាពេទ្យជនដែលលោកសូត្រទៅនោះមិនមែនបានថាកើតប្រែទេសម្ដៅយកជួនដែលស្លាប់ហើយកើតជាអីក៏ដោយកើតមនុស្សក៏ដោយកើតទេវតាក៏ដោយកើតសត្វអីក៏ដោយកើតអបាយភូមិក៏ដោយក៏នៅក្នុងពាក្យថាពេទ្យជនដែរដូច្នេះការធ្វើបុណ្យកុសលទៅទិសនោះក៏គ្មានការធានាដែរມັນប្រកាសថាញោមទៅទិសឲ្យគាត់ដឹងតែបានទេណាយើងបានធម្មទេសនាបុណ្យលោកគេទឿនថាបើធ្វើបុណ្យធ្វើនៅរស់ចាំងប់ឲ្យគេទៅឲ្យគ្មានទេណាញោមការនៅរស់ចែកបុណ្យមិនយកវងទ្រាំងប់ទៅចែកយកអត់ប្រពន្ធធ្វើបុណ្យអញ្ចឹងទៅទៅវិញប្រាប់បុណ្យដល់ប្តីប្តីមើលមុខកំមើចុះប្តីកើតប្រែតយកអត់ការនៅរស់ណាការនៅរស់នឹងគ្រាន់តែធ្វើល្អមិនត្រេកអរផងហើយចាំងាប់ហើយត្រេកអរមិនងាយទេណាញោមនៅរស់អក្រក់ងាប់ទៅក៏ទៅជាមនុស្សអក្រក់ដែរមិនត្រេកអរទេដូច្នេះកុំសង្ឃឹមណាកុំវិចសំលួរមកសួរលោកថាខ្ញុំកណាសុំសួរថាធ្វើបន់ទៅធ្វើបានដល់ញាណអត់ដល់ទានាទេព្រោះហេតុអីព្រោះមានកត្តាច្រើនណាស់ទី1មិនដឹងថាកើតជាអីព្រោះថាកើតជាគោជាកបីទៅធ្វើបន់ចូលទេញោមសាកធ្វើបន់យ៉ាងហ្នឹងវិញទី13ស្អែកហ្នឹងត្រឡប់ទៅស្រុកវិញយកទៅប្រាប់គោត្រេកអរកើតអត់អត់ទេអាចបើដូនតាកើតដេរិឆានត្រីអោកើតអត់អោចុះបើអ្នកស្លាប់ទៅកើតទេវតាគេគ្មានអីត្រូវការយើងទេខ្ញុំដូចអ្នកមានអញ្ចឹងគេដេកសឹកវីឡាអញ្ចឹងគេណាគេត្រូវការប្រហុកខ្ចប់ផ្លឹកចេកឲ្យឯងគេមិនយកទេគេមិនអើពើទេអាចបើដូនតាកើតទេវតាគាត់ក៏មិនចាំបាច់ភ័យរឿងយើងទៅបន់នឹងដែរខ្ញុំតែប្រសិនបើដូនតាកើតជាប្រែតអាហ្នឹងអាចទៅបានតែក៏មានក៏គ្មានការធានាដែរមានអញ្ចឹងដូច្នេះរឿងត្រង់កន្លែងនេះយើងទុកម្ដុំចោះថារឿងទៅបានឬមិនបាននោះក៏ចេះតែធ្វើទៅប៉ុន្តែដូនតារបស់យើងបង្កើតកម្មវិធីដាក់បិណ្ឌមកព្រោះគាត់ឲ្យចង់ឲ្យយើងដឹងគុណខ្ញុំពួកមនុស្សខ្ញុំតែចេះដឹងគុណគ្នាមិនចេះគ្រប់គ្នាកើតខ្ញុំសួរកូនខ្ញុំបើគាត់គ្មានអារម្មណ៍ថាខ្ញុំជាម៉ែឪពេលនោះគាត់ឆ្លើយតបមកយើងយ៉ាងម៉េចខ្ញុំសម័យពលពតមានម៉ែឪអត់មានខ្ញុំណាកើតតាន់ពលពតអត់សម័យនោះគេឲ្យហៅម៉ែឪថាម៉េចសមមិត្តមិត្តស្មើគ្នាស្មើតាំងឯងស្មើតាំងវាអត់មានអារម្មណ៍ជាម៉ែជាឪមែនអត់អញ្ចឹងបានជាគេប្រើក្មេងសម័យនោះឲ្យអាកមនុស្សបានណាមែនទេហេតុបានកូនក្មេងសម័យនោះអាចអាកមនុស្សបានព្រោះអារម្មណ៍ជាម៉ែឪអបអត់បើកូនមានអារម្មណ៍ថានេះជាម៉ែអញនេះជាពុកអញនេះជាតានេះជាយាយអញ្ចឹងវាល្មើអត់កើតញោមទោះបីថាតមាត់បង្កមួយម៉ាត់មកកឬក៏ល្មើបន្តិចតួចក៏វាភ័យដែរព្រោះហេតុអីព្រោះការគោរពចុះបើពូចសាសមួយរស់នៅគ្មានម៉ែគ្មានឪរស់នៅគ្មានការដឹងគុណណាគ្មានអារម្មណ៍ថានេះជាញាតិគ្មានអារម្មណ៍ថាជួននេះអញគួរគោរពគ្មានគ្រូគ្មានអាចារ្យគ្មានអណ្ដែបោះពេលនោះវាសាហាវខ្ញុំមើលតែសម័យខ្មែរក្រហមទៅមនុស្សវាសាហាវមនុស្សវាកពលមុខដល់ពេលដកអវបធរនឹងចាញ់អស់ទៅមនុស្សវាកពលមុខហ្មងរស់នៅដូចសត្វចឹងហើយប្រខំគ្នាងាយងាយបំបែកបាក់ក៏ងាយយោគគ្នាក៏ងាយដូច្នេះដូនតាយើងមិនចង់ឲ្យយើងបែកបាក់គ្នាងាយទេបានជាគាត់ចេះតែបង្កើតកម្មវិធីហ្នឹងដូចថាវត្តហ្នឹងចឹងបើសិនបើវត្តមិនហៅអ្នកស្រុកចូលវត្តទេអ្នកស្រុកហ្នឹងអាចជាសត្រូវរបស់វត្តសត្រូវរបស់វត្តដល់ដល់ខ្លួនទេស្អប់លោកស្អប់វត្តទឹះមុខទឹះមាត់
តែបើចេះតែនៅជាមួយវត្តចេះតែមានកម្មវិធីចូលវត្តយូរយូរមានអារម្មណ៍តែគ្នាឯងខ្ញុំយល់ទេខ្ញុំបើយើងមានអារម្មណ៍តែគ្នាឯងឆ្លោះកើតអត់មនុស្សសំខាន់ឲ្យតែមានអារម្មណ៍តែគ្នាឯងឆ្លោះកើតទេចង់ឆ្លងមួយលើគ្រូចាំទៅជន់មិនបើលោកលោកបើអញចឹងហ្នឹងប្រៃបើអញវត្តបើអញលោកបើអញលោកនេនបើអញវត្តខ្ចាស់បើអញតែមានអារម្មណ៍តែបោះខ្លួនឆ្លោះកើតទេខ្ញុំដែរឃើញនៅណាមួយទៅនេយកពេលមកឆ្លោះដៃជើងខ្លួនឯងអត់ឆ្លោះដៃខ្លួនឯងឆ្លោះជើងខ្លួនឯងឆ្លោះក្បាលខ្លួនឯងមានអត់ព្រោះហេតុអីព្រោះអារម្មណ៍ថាគិតជិះបោះខ្លួនមនុស្សមិនឆ្លោះនឹងខ្លួនឯងទេញោមដូច្នេះវប្បធម៌ដូនតាលោកចង់ឲ្យចង់ឲ្យខ្មែរនឹងមានអារម្មណ៍ថាយើងគឺតែមួយគឺមិនផ្សេងគ្នាទេតែបើញោមមានអារម្មណ៍ថាលោកគ្រូចាំទៅជន់លោកផ្សេងអានោះជារឿងឆ្លោះលោកតែបើមានអារម្មណ៍ថាលោកដូចគ្នាអញដែរថាយ៉ាងចុះនេះពួកគ្នាអញនេះពួកគ្នាអញទៅពេលគ្នាអញទាំងអស់ចឹងអារម្មណ៍ឆ្លោះវាអត់ល្មមល្មមវាលើកលែងមែនអត់ញោមមានញោមណាមកបន់នឹងធ្លាប់មានអារម្មណ៍ចង់ឆ្លោះលោកអត់អត់ទេព្រោះហេតុអីព្រោះមានអារម្មណ៍ថាវត្តរបស់ខ្លួនឯងវត្តនឹងក៏ដូចជាសម្បត្តិរបស់ខ្លួនឯងដែរញោមយល់ទេបបកើតនៅបន្ទីមិនជ័យវាជាសម្បត្តិរបស់បន្ទីមិនជ័យនោះវាជារបស់ណាណាញោមដែលនៅបន្ទីមិនជ័យបើវត្តនោះកើតនៅក្នុងបន្ទីមិនជ័យតើវាជាសម្បត្តិរបស់ណាណាវាជាសម្បត្តិរបស់អ្នកបន្ទីមិនជ័យនោះវាត្រូវតែធ្វើຕົកក្នុងចិត្តថាវត្តនេះបើអញវិហាររបស់អញវត្តរបស់អញដីរបស់អញតែលោកមិនបើអញនឹងកើតទេណាដីវត្តរបស់អញលោករបស់គេចឹងមែនទេគឺថាតែបីតែលោកក៏ជារបស់ខ្លួនដែរដូនតារបស់យើងគាត់បកកើតវប្បធម៌នោះព្រោះចង់ឲ្យយើងនឹងមានអារម្មណ៍ដឹងគុណគ្នាដឹងគុណដូនតាធ្វើឲ្យខ្មែរនឹងមានអារម្មណ៍ថាយើងតែមួយដោយពីក្បាលចង់ជើងអញ្ចឹងញោមមើលចម្រៀងនៅក្នុងសម័យសាធារណរដ្ឋគេច្រៀងថាម៉េចបើក្តិចចមោះវាហៀដល់ទឹកភ្នែកហេតុនេះមិនក្តិចចមោះជាហៀមទឹកភ្នែកវិញញោមដឹងហើយបងប្អូនក្រោយក្រោយដឹងហើយហេតុនេះមិនពេលយើងក្តិចចមោះមិនហៀទឹកភ្នែកអញ្ចឹងពូថាសៃវាជាប់គ្នាតែក្តិចចមោះវាជឿហៀទឹកភ្នែកហើយដូនតាវាដើមនោះលោកបកកើតបពធចង់មនុស្សឲ្យនៅជាមួយគ្នាមានអារម្មណ៍ថាគ្នាអញដល់ពេលប៉ះមកខាងទៅមកខាងទៀតយ៉ាងម៉េចវាបបាក់ចិត្តទៅជាមួយតែបើយើងអត់មានគ្នាយើងរស់នៅគ្មានការផ្សារភ្ជាប់ណាពេលនោះណាងាប់អីងាប់ទេតែអត់ទេអ្នកបន្ទីបញ្ជ័យបើចេះផ្សារភ្ជាប់គ្នាប៉ះណាណាគឺប៉ះខ្លួនឯងណាខ្ញុំយល់ទេតឹងដូនតាយើងលោកបកកើតកម្មវិធីនោះប្រជុំឲ្យមនុស្សមានអារម្មណ៍ជាប់គ្នាទៅវាកាត់បន្ថយការឆ្លោះប្រកែកខ្ញុំយល់ទេខ្ញុំល្មមល្មមសុខចិត្តខាតខ្លួនឯងតែមិនចង់មានរឿងទេលើកលែងសុខចិត្តខាតខ្លួនឯងសុខចិត្តលះបង់ខ្លួនឯងតែមិនឲ្យមានរឿងទេព្រោះហេតុអីព្រោះយល់ថាគ្នាឯងអញ្ចឹងទៅបងប្អូននៅក្នុងទីហ្នឹងតបវត្តថាវត្តរបស់ខ្លួនឯងតែមិនតែមិនដឹងថាអ្នកអង្គុយស្ដាប់នោះមកពីខាងណាអាត្មាក៏មិនដឹងណាប៉ុន្តែថាអ្នកទីមានជ័យសិនចឹងពូអាត្មាមកពីព្រំពេញដែរមិនដឹងដែរតោះតាអ្នកនៅក្នុងទីនឹងមានអារម្មណ៍ថាវត្តនឹងជារបស់ខ្លួនបាទរកកន្លែងឆ្លួតកើតយល់ទេញោមដូនតារបស់យើងគាត់បង្កើតកម្មវិធីក៏ដោយគាត់តែបង្កប់នៅអត្តន័យនៃការបរិញ្ញមនុស្សដឹងគុណចឹងមួយទៀតទី4ប្របីនីតិលៀមទលាប់ទាំងឡាយដូនតាបង្កើតឡើងញោមដើម្បីឲ្យមនុស្សមានបែបផែនញោមស្គាល់បែបផែននេះអត្តសញ្ញាណណាយើងជាពុយសាសខ្មែរបើយើងគ្មានស្អីជាបោះខ្លួនយើងបង្ហាញគេថាម៉េចញោមមើលដោយកម្ពុជាក្រោមដល់បាត់អធិបតេយ្យភាពទឹកដីអញ្ចឹងប៉ុន្តែនៅសល់អីសំអាងថាខ្លួនឯងជាខ្មែរក្រោមជាម្ចាស់ដីដោយសារអីដោយសារនៅសល់វត្តដោយសារគាត់ថាឯងមានភាសាខ្មែរឯងមានប្រពៃណីខ្មែរហើយយកអានោះទៅប្រាប់ពិភពលោកថាបរទេសមិនមែនជាម្ចាស់ប្រទេសទេទើបខ្ញុំជាម្ចាស់ដើមគេរំលោភពានទេដោយសារអីគាត់អាងវប្បធម៌ខ្មែរយើងក៏ត្រូវយកអានោះទៅអាងដែរក្នុងអាស៊ានតើយើងជាសាសអីយើងជាខ្មែរដែលអាងអីយើងមានសាសនាយើងមានទំនៀមទម្លាប់យើងមានភាសាយើងមានប្រពៃណីជារបស់ខ្មែរដែរមិនច្រឡំគេហើយយើងយកហ្នឹងទៅអាងលើពិភពលោកដើម្បីឲ្យគេដឹងថាយើងជាម្ចាស់ដើមហើយយើងយកប្រយោជន៍ពីអត្តសញ្ញាណទៅប្រើប្រាស់ផលិតជាប្រយោជន៍ជាតិខ្ញុំយល់ទេដូនតារបស់យើងមិនមែនបង្កើតទំនៀមទម្លាប់របស់ចៅទេគាត់មានផលប្រយោជន៍របស់គាត់អញ្ចឹងនៅក្នុងពេលវេលានេះអាត្មាភាពក៏សូមបញ្ចប់ប៉ុណ្ណឹងចុះនិយាយតាមសំពោះដល់ពេលវេលាដោយសារលោកគ្រូបានប្រាប់ថា20នាទី30នាទីណាតែប្រសិនបើញោមមិនប្រញាប់ទៅណាអាចធ្វើការសួរនាំបានបាទបាទចង់សួរមានញោមណាចង់សួរពីអីទេអឺមុននឹងចូលដល់ការសួរនោះអាត្មាសរុបឲ្យញោមស្ដាប់ថាដូនតារបស់យើងបើកើតប្របីនេះទលៀមទលាប់ដាក់បិណ្ឌនឹងមកទី1ព្រោះហេតុអី
ី1ព្រោះចង់ឲ្យយើងនឹងបានមើលមុខគ្នាឲ្យជួបគ្នាកុំឲ្យវាដាច់គ្នាពេកដាច់ពីគ្នាពេកទៅវាសាហាវលេងស្គាល់ម៉ែលេងស្គាល់បងប្អូនខ្ញុំយល់ទេទី2ហ្នឹងចង់ឲ្យផ្ដល់ឱកាសក្នុងការធ្វើប្រយោជន៍ដល់គ្នាដែលខ្ញុំចូលវត្តហើយណាក៏មានលោកទេសនាស្ដាប់យ៉ាងដែរក៏មានរងថាញ់ធ្លាប់ចូលវត្តទៅវាទទួលប្រយោជន៍ពីលោកយ៉ាងដែរណាហើយលោកដែលឆាន់បាយនៅស្រុកហ្នឹងហើយទទួលប្រយោជន៍អំពីអ្នកស្រុកដូច្នេះបើសិនជាលោកដឹងគុណអ្នកស្រុកវាតើតែផ្ដល់ប្រយោជន៍ជាធម្មទេសនាយ៉ាងវិញអាហ្នឹងឱកាសដែលដូនតាផ្ដល់ឲ្យដល់ពេលទី3គាត់ចង់ឲ្យមនុស្សមានការដឹងគុណហើយមានមនុស្សចេតនាឲ្យមានរំតាគ្នាឯងកុំឲ្យសាហាវកុំឲ្យគេបែងបាក់ងាយពេកពួកយើងគេបែងបាក់គ្រប់តែសម័យហើយមានតែសម័យនេះទេដែលគេបែងបាក់មិនសូវខ្លាំងដូចមុនបើមុនបែងគ្នាគ្រប់តែសម័យឆ្លងពីសម័យមួយសម័យមួយសម័យមួយមកដល់ឥឡូវហ្នឹងមិនទាន់ទេមិនទាន់បែកទៅណាទេគ្រាន់តែវាប្រេះឆាខ្លះតែវាមិនទាន់បែកពេកដោយសារមានវប្បធម៌ចងផងដល់ពេលមួយទៀតប្រយោជន៍នៃអតសញ្ញាប្រយោជន៍នៃវប្បធម៌សាសនាហ្នឹងគឺដើម្បីអតសញ្ញាជាតិយើងត្រូវតែមានវាបើយើងមិនមានវាយើងមិនដឹងជាស្អីទេយល់ទេញោមយើងមិនអាចយកសបល់ទៅអាងបានទេព្រោះសបល់មនុស្សដូចតែគ្នាភាសាក៏អាចប្រឡំបានប្រវត្តិសាស្ត្រក៏អាចប្រឡំបានដូច្នេះត្រូវតែមានបន្ថែមដល់អតសញ្ញាជាតិទីវប្បធម៌ជាប្រពៃណីជាសាសនាអត់ទេញោមឥឡូវប្រសិនបើញោមត្រូវការសួរនាំអីមានអីសួរលោកគ្រូក៏អាចសួរបានដែរប្រសិនបើញោមត្រូវការសួរនាំឬក៏អីណាលើកឡើងជាយោបល់អីអានឹងបានតែធម្មទេសនារបស់អាត្មាភិសុំបញ្ចប់នៅនឹងចុះពួកអាចនឹងមានកម្មវិធីផ្សេងទៀតមានទេខ្ញុំមានអាចសួរបានណាសួរអំពីរឿងសាសនាសួរមានសំណួរអីដែរណែនឹងសួរមានខ្ញុំត្រោតឈរឡើងទៅគណៈជាបឋមខ្ញុំប្រកាសណាសូមនមស្ការលោកម្ចាស់ចន្ទប្រយោរីមចរានិងសូមនមស្ការលោកម្ចាស់គ្រូធម្មាលង្ការមនីចន្ទសុជនដែលជាព្រះគ្រូចារ្យអធិការវត្តព្រះសាស្ត្រាគណៈខ្ចាស់និងសូមនមស្ការលោកម្ចាស់គ្រប់ព្រះអង្គដែលមានប្រវត្តិមាននៅទីនេះជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់និងសូមគោរពជំរាបសួរក្រុមការងារនិងរដ្ឋបាលខុំបោះស្បើចាស់លោកគ្រូអ្នកគ្រូទាំងអស់ជាទីគោរពស្រឡាញ់រាប់អានចាស់និងសូមគោរពជំរាបសួរដល់កូនកូនទាំងអស់ណាដែលមានវត្តមាននៅទីនេះលោកចាស់គ្រូក្នុងគណៈល្ងាចមិញនេះគឺគណៈបានចូលរួមក្នុងការហែព្រះសិរីរតធាតហើយជាលើកទី1សម្រាប់គណៈដែរហើយគិតទៅពិតជាសប្បាយហើយនៅកោតសរសើរដល់ព្រះអង្គគ្រូដែលលោកអភិរិយចាហើយអាចប្រព្រឹត្តទៅបាននឹងទទួលបានលទ្ធផលល្អស្របពេលនោះដែរគណៈក៏បានឃើញនៅស្រះទឹកដែរព័ទ្ធជុំវិញព្រះវិហារគណៈហើយកណាក៏បានឃើញទឹកនឹងចោកកណាដល់ពេលកណាឃើញទឹកនឹងចោកកណានឹកដល់ថាតើសភាវៈទឹកនឹងចោកធៀបទៅនឹងថាចិត្តរបស់មនុស្សយើងហើយសម្រាប់អ្នកបដិបត្តិធម៌តើវាពាក់ព័ន្ធហើយយើងប្រើយ៉ាងម៉េចឲ្យកើតប្រយោជន៍ដោយព្រះអង្គគ្រូសម្ដែងថានៅទីនេះគឺជាវត្តរបស់អ្នកបន្ទាមានជ័យអញ្ចឹងទៅពាក់ព័ន្ធយ៉ាងណាហើយប្រើប្រាស់បែបណាឲ្យកើតប្រយោជន៍ក្នុងជីវិតរស់នៅប្រចាំថ្ងៃកណាសូមអរព្រះគុណទីនអបិរិយយោមសួរពីរឿងទឹកហើយនឹងចោចចោចហើយនឹងទឹកនេះណាបើចង់យកជាកតិក្នុងរឿងហ្នឹងយកមកនិយាយហើយយើងត្រូវគិតចេះឥឡូវក្នុងពុទ្ធសាសនាបើប្រៀបធៀបលោកប្រៀបធៀបថាដូចកិលេសធម៌ក្នុងចិត្តដូចជាខឹងក្រោតច្នៃឈ្នានេះគុំគួនទាំងអស់ហ្នឹងទុកដូចជាចោចចំណែកចិត្តរបស់យើងទុកដូចជាទឹកញោមដែលឃើញមនុស្សណាខឹងគេពេលដេកលក់អត់អាដេកលក់សុបដែលខឹងគេកើតអត់ដូចថាញោមឆ្លោះគ្នាបងប្អូនពីរអ្នកឆ្លោះអញលេងគ្នាអញជប់រាប់គ្នាប៉ះនៅក្នុងគណៈដេកលក់ធ្វើយ៉ាងកើតអត់អត់ទេមានតែងើបហើយទេមែនទេមហិច្ឆតាចង់បានដីធ្លីបងអ្នកតៃមានតែពេលណាមានតែពេលយ៉ាងដឹងខ្លួននេះចុះពេលដេកលក់ដែលលើកឡើងមកស្ដាប់ចង់និយាយថាតាមពិតទៅចិត្តរបស់មនុស្សវាអាចដកអពុនឹងចេញបានពួកខឹងខ្លាញ់ស្អប់ច្នៃឈ្នានេះគុំគួនមហិច្ឆតាលោកលន់នោះវាអាចដកបានតិចហើយច្រើន
ដូច្នេះក្នុងពុទ្ធសាសនាបើធៀបលោកធៀបពីរឿងផ្លូវចិត្តរបស់មនុស្សដូចទឹកតាមពិតចិត្តរបស់ពួកយើងកើតមកម៉ែមកយកទេញោមដែលបងបងចេះខំនឹងខំពេកកើតហើយទេបើកុំបើមិនចង់ខំវាមិនកើតពេលយើងកើតមកនេះវាចេះខំពីណាមែនទេមានចេះបែកបាក់មានចេះព្រាត់ប្រាស់ពីណាប៉ុន្តែក៏បញ្ហានៅត្រង់យើងកើតហើយបងវាតានឹងមកទុំក្រោយតាអាពួកអស់នោះមកទុំក្រោយទេប៉ុន្តែប៉ុន្តែពីអើយរបស់យើងមកចិត្តរបស់យើងដូចគ្មានអីទេវាចឹងត្រូវទទួលស្គាល់ថាបើអានឹងវាមកបានដកទៅវិញក៏បានដែរអញ្ចឹងបានតែស្មានខំនិយាយពយលញោមវិញថាបើជ្រុលជាពួកយើងទាំងឡាយមានតណ្ហាទៅហើយយកតណ្ហាមកប្រើគិតទៅថាបើជ្រុលជាគិតថាបោះអញណាអានេះបោះអញនោះបោះអញគិតថាវត្តរបស់ខ្លួនហ្នឹងទៅល្អពួកបើយើងមានការគិតបែបហ្នឹងទី1យើងឆ្លុះគ្នាមានអត់ទេបើជ្រុលជាគិតថាព្រៃរបស់អញដីរបស់អញស្រះទឹករបស់អញបន្ទីមានចៃខែតអញសូមគិតថាវត្តរបស់ខ្លួនផងដាក់នឹងបើផងពួកបើគិតចឹងទៅមានអីត្រូវត្រូវទៀតនឹងបោះខ្លួនឯងត្រូវដែរខ្ញុំតែឃើញតាថាបោះខ្លួនឯងអត់ខ្ញុំតែឃើញតាមួយថាបោះខ្លួនឯងដែរតនេតនេតារាពុកតារាខ្នោយតារាអីបបោះខ្លួនឯងហើយដូចគ្នាខ្ញុំបើខ្ញុំបើខ្ញុំបើកចិត្តក្នុងការចង់បានណាបន្ទីមានចៃបើអញសម្បត្តិប្រៃធម្មជាតិបាញ់ត្រូវដាក់ថាវត្តរបស់អញផងវត្តរបស់អញដែរលោកបោះអញដែរមិនមែនតារាវត្តឲ្យទុកលោកទេណាតារាយកទៅបោះឲ្យទុកលោកអានោះមែនទេអានោះខុសគឺថាវត្តរបស់អញដែរបោះខ្មាញ់ដែរដូចខ្ញុំដល់ពេលខ្ញុំវិជាបោះខ្លួនឯងមានតែខែខ្ញុំយល់ខ្ញុំយល់ពីអ្វីដែលស្មាននិយាយបើជួលជាពួកយើងទាំងឡាយមានចောက်តែឡើងការចောက်បានទៅចូលទុកថាវត្តជារបស់ខ្លួនវត្តរបស់អញលោកគ្រូចន្ទជនគ្រូរបស់អញលោកនេនរបស់អញគិតបែបនោះទៅវាអស់ការប្រជែងហើយមិនដឹងនិយាយត្រូវឆ្លោះអីជាមួយវត្តពួកវត្តរបស់ខ្លួនឯងទៅសម្បត្តិបំទីមិនចេះសម្បត្តិរបស់អញទៅយល់ទេបងបងយល់ពីអ្វីដែលនិយាយទេបើជួលយើងគិតថាយកណាអានេះរបស់អញទៅរបស់អញគិតទៅប្រុសប្រុសដូចគ្នានឹងមិនភ័យអញទៅមិនទៅរំធំបាយវាយគ្នាទៅគិតថានេះរបស់អញទៅមិនភ័យអញទៅខ្មែរនោះបើអញតាខែផ្សេងនេះមកតែរបស់យើងទេដូចអ្នកទៅអង្គុយស៊ីសួនច្បារអញ្ចឹងស៊ីម្ហូបស៊ីបាយទីទឹកហើយយកក៏ដល់របស់ចោលផងអង្គសួនរបស់ខ្លួនប៉ុន្តែបើគិតថាអត់ទេអញទាំងឫស៊ីអានេះដល់របស់ណាទីសួនច្បារនេះអានោះដល់ចោលមែនអត់ដែលឃើញតែណាមួយបោះចោលប្រព័ន្ធស្រាបៀនៅលើក្រេដីរបស់ខ្លួនអត់បងប្អូននៅផ្ទះនោះឧទោសណាសភាពផ្ទះយើងស្អាតយកប្រព័ន្ធត្រាបៀទៅវត្តចោលបន្ទប់យើងយើងប្រដអត់ទេហេតុអីពួកមានអារម្មណ៍ថាបន្ទប់របស់ខ្លួនតែទៅសួនច្បារមុខវាំងជាពិសេសនៅមុខវាំងណាគេទៅពេញកន្លែងទីតាចោលទៅក្នុងហ្នឹងហេតុអីពួកគាត់អត់មានរំថាជាតិជារបស់ខ្លួនបើជ្រុលជាមានតណ្ហារឿងលុយរឿងប្រាក់ខែចូលមានតណ្ហាពីរឿងទឹកដីនោះជារបស់ខ្លួនផងទឹកដីរបស់អញព្រំដែនរបស់អញខេត្តនេះរបស់អញសួនច្បាររបស់អញកោបាត់របស់អញទន្លេស្អាតរបស់អញបកកតណ្ហាអញ្ចឹងផងដើម្បីយកចិត្តបែបហ្នឹងទៅហួងហើយរសាគេមែនទេខ្ញុំយល់ពីអ្វីដែលនិយាយទេបើជ្រុលនិយាយយើងដកការចង់បានបានហើយខ្ញុំចង់ទៅបានលុយចូលគិតថាអ្វីបើជារបស់យើងទាំងអស់មកទៅពេលនោះដល់តែចែកនិយាយបើបោះខ្លួនឯងសួនច្បារណាគេដើរជន់ស្មៅណាបោះចោលតាមរាប់អត់ទៅយកបានទេអត់ធ្វើយ៉ាងនេះរបស់ខ្ញុំទៅសូម្បីខ្លួនឯងនោះមិនចោលទេបោះខ្លួនឯងលោកនេនក៏ត្រូវគិតយ៉ាងដែរបើវត្តនោះវត្តរបស់អញយើងចោលតាមរាប់មិនមែនអត់លោកនេនសំដីបើគិតថាវត្តរបស់លោកគ្រូជន់អញគ្រាន់តែផ្ញើខ្លួនដូចសេទេអានោះមកចោលឯងអ្នកសម្អាតដល់សម្អាតទៅលោកដើរចោលតែបើគិតថាវត្តរបស់អញថាពួកវត្តរបស់ខ្លួនរបស់ចៅហ្នឹងអត់ទេពួកឆ្លាញ់កន្លែងដូចយើងឆ្លាញ់បន្ទប់ដេកអញ្ចឹងណាតែខ្មែរយើងបញ្ហានៅត្រង់ថាឆ្លាញ់តែពីក្បាលដល់ចុងជើងនៅត្រង់ហ្នឹងឲ្យញោមបើចេះឆ្លាញ់តែខ្លួនឯងពីក្បាលដល់ចុងជើងក្រៅនោះណាកាត់ឯកាត់ហ្នឹងក៏ព្រោះថាអញ្ចឹងតែអញ្ចឹងបានចង់និយាយបង្រឹកក្តីឆ្លាញ់ហ្នឹងថាបើឆ្លាញ់អស់ហ្មងទៅឆ្លាញ់តាំងពីព្រៃតាំងពីទឹកឆ្លាញ់តាំងពីបាក់សៃហើលើបេងឆ្លាញ់អស់ឆ្លាញ់តាំងពីជិះឡានតាមផ្លូវអីខ្មែរអាចមានស្រះទឹកមានកំពែងទឹកមានអីទាំងអស់ឆ្លាញ់វាអស់ទៅព្រោះបើយើងគិតបែបហ្នឹងយើងខែវាយល់ទេញោមញោមមកទីមិនចៃយល់ថាទីមិនចៃវត្តខ្ចាស់របស់អញទៅវត្តភ្នំព្រះ
យល់ថាវត្តបានទៀតយល់ទេខ្ញុំបើខ្ញុំគិតបែបហ្នឹងទៅពហុហេតុទាំងអស់ទៅកើវត្តស្អែកទៅសៀមរាបថាសៀមរាបបានទៀតដល់ពេលយើងយល់ថាកើវត្តរបស់យើងចោលតាមកើតអត់នោះយើងចូលទៅយល់ថាបោះខ្លួនមែនមែនទៅមែនសំដែងអរងថាបោះអញដូនតាបោះសល់កោយអញមែនបោះសល់ឲ្យអ្នកកអ្នកផងគឺបោះសល់អញដល់ពេលមានរងបោះខ្លួនឯងយើងបន្ទោសកើតអត់អត់ទេបើមានរងថាអ្នកអង្គុយបើកភ្នែកក៏ឡងឡងសិតតែខ្មែរសិតញៀនអញហ្នឹងយើងបន្ទោសកើតទេអត់ទេដូច្នេះតែខ្ញុំសួរថាមនុស្សយើងកើតមកចិត្តរបស់យើងដូចចោចអញ្ចឹងមានតង្ហាមានអីអញ្ចឹងបើជ្រុលជាមានប្រើវាក្នុងនេះអញ្ចឹងក្នុងនេះសង្គមណាបើថាតែរៀនធោះអានោះបបែកទៀតបើគាត់ថាត្រូវបិទផ្នែកផ្ដាច់មកគឺផ្ដាច់មកស្បីតើបែកយើមុខខាងនោះមិនអនុគលឡាយផងផ្ដាច់ចាំមកពេលនោះណាតែបើងើបពីនោះមកវិញបើកើតក្តីស្រឡាញ់ស្រឡាញ់ហួរផែនជាតិយកមិនរៀនធោះហើយគ្រប់យ៉ាងណាតាណាយកអីយកទៅព្រោះដល់តែអង្គុយយូរគេយកអស់ណាអានោះមិនធោះព្រះទេអានោះធោះឯងរៀនខ្លួនឯងបើកើតទៅអញ្ចឹងមិនកើតទុកខ្លួនឯងសាសនាយើងមិនបរៀនយកទេនិយមស្រឡាញ់ស្រឡាញ់ឲ្យត្រូវស្រឡាញ់វត្តស្រឡាញ់អារាមទោះបីថាវាជាតង្ហាធွာអញ្ចឹងក៏ដោយប៉ុន្តែយើងស្រឡាញ់បែបវាជាប្រយោជន៍ដល់ពុទ្ធសាសនាដែរកុំស្រឡាញ់ក្តីវត្តនោះស្រឡាញ់លោកទៅផងណាវត្តដីវត្តនោះដីវត្តបានណាពូតដាក់ចូលផ្លោមអញប៉ុន្តែលោកផាត់ម្ដងមែនទេគឺទុកវត្តទាំងនោះជាសម្បត្តិរបស់ទីមិនចេះមកពូហែកទាំងអស់អាបែបនោះវាខ្លាចជារបស់យើងយើងលើបន្ទុកការឲ្យមានតការចូលរួមទេខ្ញុំយល់ទេយល់វាໄວដូចជ័យបងកុំមកវាចំណាយបើទីនេះកន្លែងវត្តនោះផងណាពូក៏ថាវត្តបានថ្ងៃក្រោយទៅហេតុនោះក៏ធ្វើចេះដីនៅវត្តនោះដែរជាតាមរួចមែនទេយើងគេចវត្តរាមមួយមួយណាដូច្នេះទៅតាកន្លែងទៅនោះហ្មងបាទយើងចោលតាមកើតតែបើយើងយល់ថាមានផ្ទះរបស់យើងទេទឹកជារបស់យើងអាហ្នឹងដឹងហើយអត់ទទួលក៏ត្រូវទេប្រទេសហ្នឹងទៅតាចោលនោះហ្នឹងអត់តែបើយើងមានអារម្មណ៍ថាប្រទេសរបស់អញគឺបងអញហ្មងដូចបន្ទុកដេកចឹងអានោះបានយើងហួងហែកវាសុំឆ្លើយប៉ុណ្ណឹងចឹងខ្ញុំ